ញាតិគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស្គនេជាទីមេត្រីអ្នកនាងលើបរីយ៉ាធ្វើទៀនរាប់មិនអស់តែមិនសម្ញែងដូចគេក្នុងចំណោមតារា Facebook ដែលមានកេរ្តិ៍ឈ្មោះបោះសម្លេងគេក៏ស្រដ្ដសមគលថាអ្នកនាងលើបរីយ៉ាដែលពេលនេះបានវិវត្តខ្លួនคล้ายជាតារាសម្ដែងអាជីពនោះហាក់មិនសូវត្រូវបានគេចាប់អារម្មណ៍រឿងសុខរៈសិដ្ឋធផលប៉ុន្មានទេ ដោយអ្នកនាងច្រើនត្រូវបានគេចាប់អារម្មណ៍រឿងរ៉ាវឯកជននិងសម្ងាត់ច្រើនជាងប៉ុន្តែបើក្រឡេកទៅមើលក្នុងគណនី Facebook អ្នកគ្រប់គ្រងរបស់អ្នកនាងវិញគឺថាបង្ហោះពីសកម្មភាពចែកអំណោយស្ទើររាប់ភ្លេចដែលក្រាន់តែឃើញហើយគឺมันសរសើរមិនបាននៅក្នុង Facebook ដែល tag ឲ្យអ្នកនាងលើបរីយ៉ាហើយត្រូវបានអ្នកគ្រប់គ្រងជាច្រើនចាយធ្វើឲ្យម្នាក់ៗលាន់មាត់សរសើរតែម្ដងដោយសារតែសកម្មភាពនោះ ក៏សត្វតៃជាសកម្មភាពធ្វើទានត្រង់ត្រីធំធំប៉ុន្តែគេបែរដូចជាມັນឃើញអ្នកអ្នកផ្សាយបងអួនដោយតារា Facebook មួយចំនួនរាល់ពេល Live ផ្សព្វផ្សាយផលិតផលរបស់ក្រុមហ៊ុនលឺបរីយ៉ាអ្នកអ្នកកំររនិងនិយាយពីគុណសម្បត្តិរបស់ខ្លួនថាបានទៅចែកអំណោយនៅកន្លែងនេះកន្លែងនោះខ្លាំងណាស់ដោយគេក៏សម្គាល់ថាអ្នកអ្នកច្រើនតែលើកឡើងពីផលិតផលនិងរឿងរ៉ាវឯកជនច្រើនជាង អ្នកនាងលើព្រីយ៉ាធ្លាប់បានបញ្ជាក់ថាអ្នកនាងគឺជាមនុស្សជោគជ័យធ្វើបុណ្យធ្វើទាននឹងជោគជ័យជួយមនុស្សខ្សត់ខ្សោយតាំងពីអ្នកនាងបានទាន់រៀបការនឹងលេងលះគ្នាប៉ុន្តែមកពីអ្នកនាងមិនចង់អោយគេថាអ្នកនាងធ្វើបុណ្យយកមុខតើមិនសើបបងហោះហើយបើមានអ្នកកសាតចូលសម្ភារ៍គឺអ្នកនាងមានតែស្នើគំអោយផ្សព្វផ្សាយ អ្នកនាងបានបញ្ជាក់នៅក្នុងវីដេអូឡាយកាលពីថ្ងៃទី31មិញឆ្នាំ2020ថាមនុស្សមួយចំនួនយល់ថាអ្នកនាងមិនចេះធ្វើបនតែសម្រាប់អ្នកដើជាមួយអ្នកនាងគឺដឹងហើយថាអ្នកនាងបានចូលរួមចំណែកធ្វើបនរាប់ភ្លេចបែបណាអ្នកនាងថាធ្វើទៀនគឺធ្វើចែងពិចិនដូច្នេះបើទោះជាអ្នកនាងមិនដឹងក៏អ្នកទទួលអំណោយអ្នកនាងបានដឹងអំពីល្អរបស់អ្នកនាងនោះដែរ ជាជាការពិតណាស់បងប្អូនអ្នកនាងលើប្រិយាគឺជាបុគ្គលម្នាក់ដែលល្បីនៅក្នុង Facebook ហើយគាត់ក៏ជាមនុស្សម្នាក់ដែលធ្វើបွန်គឺមិនបង្ហាញតាមរយៈបណ្ដាញសង្គមអោយដឹងនោះដែរដោយសារតែអ្នកនាងគិតថាបើសិនជាធ្វើបែបនេះកុំអោយគេថាធ្វើបွန်យកមុខធ្វើបွန်គឺធ្វើចេញពីចិត្តមិនមែនអោយតែធ្វើបွန်បង្ហោះទៅបានបွန်នោះទេ ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា